ហើយយើងអារម្មណ៍អត់មូលទេស្ដាប់ចាញ់បជាវញោមសិក្សាមើលធរបជាវ500អ្នកគេស្ដាប់ធរឡើងឋានសួគ៌ទាំងអស់ហើយកង្កែបណាមួយអញ្ចឹងដែរណារឿងសម័យព្រះក្នុងប្រជុំនិទានជា10ព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងធរអញ្ចឹងពីដំបូងឡើយអត់ចេះស្ដាប់ដល់ស្ដាប់មើលភិក្ខុផ្សាមណេរុក្ខទេវតាក្តីគេចុះពីក្រៅលើដើមឈើមកចុះមកអង្គុយស្ដាប់ធម៌នៅក្រោមដែរឆ្ងាយពីមនុស្សណាកើតនឹងឃើញអញ្ចឹងកើតបៃតិសំបីតទេវតាមិននឹងដែលចុះពីលើដើមឈើផងថ្ងៃនឹងចុះពីលើដើមឈើមកស្ដាប់ធម៌ឲ្យធម៌នឹងមានន័យយ៉ាងម៉េចពីរោះយ៉ាងម៉េចបានដល់ទេវតាក៏អង្គុយនៅសក់ណាមកអង្គុយស្ដាប់ធម៌ព្រះដែរខ្លួនឯងនឹងរំកិលខ្លួនចូលគៀកក្នុងចំណោមគេទៅគៀកមែនតើនៅរៀងឆ្ងាយតិចណាទៅផ្ទៀងសោតៈនឹងស្ដាប់ពីដំបងដល់ស្ដាប់ថាម៉េចដល់ស្ដាប់យូរយូរទៅអបិតិសោមណោះរីករាយជ្រះថ្លាដល់ស្ដាប់ទៅយកចិត្តទុកដាក់ទៅចេះប្រុសទៅប្រុសទៅណាប៉ុងតែស្ដាប់ប្រុសមានតាម្នាក់គាត់កាន់ឈើច្រត់ដើមមកកុំមកដល់ហ្នឹងយកអាឈើច្រត់អត់ដឹងនឹងកែបនោះនៅប៉ុងតែស្ដាប់ធននឹងក្រុមនឹងច្រត់ចំពីលើខ្នងកែបតែអនុវាអត់ហ៊ានមាត់អត់ហ៊ានស្រែកអីទេប្រពងព្រោះធរនេះញោមមើលណាតមៈគឺការអត់ទ្រាំរបស់សត្វដែលកំពុងតែស្ដាប់ធរហ្នឹងវាអត់ហ៊ានស្រែកទេខ្លាចកាត់ដាច់សូសំឡេងបធរគ្នាសុកចិត្តទ្រាំអត់ទ្រាំទាំងឈឺនឹងប្រឹងស្ដាប់បធរទៅឲ្យចប់ណាស្ដាប់មិននឹងចប់ផងដាច់ខ្យល់ស្ដាប់បាត់គណៈស្ដាប់ទៅតកើសោយសម្បត្តិទឹកណាជាទេវបុត្រនាមមន្តកៈទេវបុត្រណាបាទចង់ផ្លេចឈ្មោះទៀតដែរណាសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកក្រនចតិបរិសន្ធិណានៅឋានទេវលោកនឹងអញ្ចឹងយើងប្រយ័ត្នចាញ់កែប្រយ័ត្នចាញ់បជាវណាយេណាស្ដាប់នឹងក៏តស្ងាត់បានណាយកចិត្តទុកដាក់នឹងហ่าឲ្យយើងរៀនស្រឡាញ់របស់យើងរៀនឲ្យតម្លៃរបស់យើងអ្វីដែលជារបស់ដូនតាអ្វីដែលជារបស់ខ្មែរនឹងត្រូវឲ្យតម្លៃណាឲ្យខ្ពស់ជាងគេប៉ុន្តែមាត់យើងថាអញ្ចឹងខ្ញុំស្រឡាញ់ណាស់អរិយធម៌វប្បធម៌ប្រពៃណីសួរមើលកូនខ្មែរទាំងអស់ថាអញ្ចឹងគ្រប់គ្នាខ្ញុំស្រឡាញ់ខ្ញុំជាខ្មែរណាខ្ញុំស្រឡាញ់ណាអរិយធម៌វប្បធម៌ប្រពៃណីអក្សរសាស្ត្រភាសាទំនៀមទម្លាប់របស់ខ្ញុំណាប៉ុន្តែកូនកើតមកមិនទាន់ចេះនិយាយស្រួលបួលផងបញ្ជូនឲ្យទៅរៀនភាសាគេបាត់កាលតែចេះនិយាយបៃឡាំ3-4ឆ្នាំបញ្ជូនចូលរៀនភាសាបរទេសបាត់មែនទេយាយអ្នកនៅពេញណាហើយមាត់នឹងថាស្រឡាញ់ណាស់ស្រឡាញ់អសរណាស់ដល់កូនរៀនតែភាសាគេណាធំកំមុំឡើងនិយាយភាសាខ្មែរអត់ទាំងត្រង់មាត់ណាតែសេអត់ទាំងត្រង់បន្ទាត់សេតាមប្រកបអត់តែសេតាមអក្ខរាវិរុទ្ធណាឲ្យត្រូវអូណាយើងថាស្រឡាញ់ណាស់ប្រពៃណីវប្បធម៌ណាដូនតាបន្សល់មកប៉ិនយើងអត់ចេះចូលចិត្តប្រើហូលប្រើប្រមួងណាបើបានប្រើហូលប្រើប្រមួងអញ្ចឹងមើលយើងមកស្លៀកហូលស្លៀកប្រមួងអីដូចចាស់អញ្ចឹងស្អាតណាមកមើលទៅស្អាតណាហ្នឹងហើយប៉ុន្តែក្មេងឥឡូវអត់ទេគេថាពិបាកប្រើមិនចេះប្រើទេបងអូនអាត្មាអីហ្នឹងគេថាស្លៀកទៅព្រោះក្តៅចេះស្លៀកទេតែបងអូនខ្លួនឯងបើកើតហ្នឹងក៏អញ្ចឹងដែរបដៅទូមានទៅឲ្យរៀបចំអិរិយាបថអីយ៉ាងម៉េចជាស្ត្រីអីយ៉ាងម៉េចហ្នឹងព្រោះកាត់តាមគ្នាអស់ទៅហើយយល់ណាខ្លួនខ្មែរប៉ុន្តែតែចិត្តយើងនឹងយើងទៅអឺរ៉ុបអស់ហើយយើងចូលចិត្តស្រឡាញ់របស់គេប្រើប្រាស់របស់គេខ្លួនជាខ្មែរប៉ុន្តែពេលខ្លះ
ណាម្ដាយឪពុកស្លាប់យកទៅបញ្ចុះអសរខ្មែរអត់ទៅសេទេជួលណាគេមកទៅសេអសរចិនហើយខ្លួនឯងដឹងអានថាម៉េចទេជួលគេមកទៅសេមកគេថាចិនដែរណាហើយទៅសេទៅសួរទៅអានថាម៉េចទេអត់ចេះអានទេប៉ិនជួលគេមកទៅសេមកកងម៉ានឹងឈ្មោះកងម៉ានឹងគេដឹងថាចិនអូណាអានឹងហើយគ្មានអ្នកណាអ្នកលុបបំបត្តិទេយើងខ្លួនយើងយើងអ្នកលុបបំបត្តិឥឡូវយើងនិយាយរឿងបុណ្យកុសលរបស់យើងនេះប៉ណ្ណឹងចុះផ្ដើមពីកិច្ចញាតិញោមពុទ្ធបរិស័ទយើងបានបំពេញបុណ្យកុសលគម្រប់ខួប3ឆ្នាំទិសដៅសំខាន់របស់យើងគឺឧទ្ទិសកុសលជូនដល់ឧបាសកគៀតណាំណាលោកឪពុកគៀតណាំជីតាគៀតណាំណាឧត្តមស្វាមីគៀតណាំបើត្រូវជាស្វាមីហ៎យេនឹងហើយបងណាដែលលោកបានអនិច្ចកម្មពីលោកនេះទៅកាន់ប្រាក់លោកអស់រយៈកាល3ឆ្នាំនៅថ្ងៃនេះអ្នកដែលស្លាប់ស្លាប់ទៅហើយនៅឡើយតែយើងអ្នកនៅរស់នេះជាអ្នកបំពេញសេចក្តីល្អសម្រាប់អ្នកដែលស្លាប់ទៅនោះពីព្រោះអ្នកដែលស្លាប់ទៅហើយក៏ត្រូវការសេចក្តីល្អយើងអ្នកនៅរស់នេះក៏ត្រូវការសេចក្តីល្អក៏ត្រូវការបុណ្យកុសលក៏ប៉ុន្តែវាខុសត្រង់ថាអ្នកដែលស្លាប់ទៅហើយនឹងចង់បានសេចក្តីល្អត្រូវការសេចក្តីល្អចង់បានបុណ្យត្រូវការបុណ្យបងវាបំពេញអត់កើតមានតែយើងអ្នកនៅរស់នេះជាកូនជាចៅជាញាតិជាមិត្តជាភ័ក្រជាសាច់ចន្ទានដែលនៅរស់រៀនមានជីវិតនេះអ្នកបំពេញអ្នកឧទ្ទិសជូនទៅណាអ្នកបំពេញអ្នកឧទ្ទិសជូនទៅពីព្រោះអ្នកដែលស្លាប់ទៅហើយនេះទោះបីជាយើងមានធនធានទ្រព្យសម្បត្តិយកសក្តានៈទូនីតិប៉ុណ្ណាក៏ដោយមានរបស់ឆ្ងាញ់របស់ល្អយ៉ាងម៉េចក៏ដោយដែលស្លាប់ទៅហើយនឹងគឺថាយើងអត់អាចបោះសែនឲ្យលោកបានទៀតទេអត់អាចយកទៅដាក់នៅក្នុងភ្នោដាក់នៅហឹងអីឲ្យលោកមកទទួលទៀតបានទេបើថាអញ្ចឹងឃើញសែននឹងថាដាក់ទៅវាអត់ប្រយោជន៍ថាមែនទេថាសែននឹងវាមិនត្រូវមែនទេអាត្មាមិនឲ្យទោសបីទៅខុសឬត្រូវទេប៉ុន្តែយើងពិចារណាព្រះសម្មាសម្ពុទ្ធលោកថាអត់ប្រយោជន៍ប៉ុន្តែអាត្មាថាមិនឲ្យអត់ប្រយោជន៍ទេសែនចុះវាជាទំនៀមបោះប៉ុន្តែអត់ប្រយោជន៍ត្រង់ដែលថាយើងដុតធូបហៅឲ្យគាត់មកហូបអានឹងបានអត់ប្រយោជន៍តើដុតធូបមកឲ្យអញ្ជើញមកពិសាបុកឲ្យអញ្ជើញមកពិសាអានឹងអត់ប្រយោជន៍ណាប៉ិនបើយើងដុតធូបដើម្បីរលឹកគុណលោកអានឹងមានប្រយោជន៍ញោមណាដុតធូបហ្នឹងមិនមែនហៅឲ្យគាត់មកហូបទេណាញោមណាញាតិញោមកុំយល់ច្រឡំដុតធូបហ្នឹងសូមលោកឪពុកអ្នកម្ដាយថ្ងៃនេះកូនចៅបានបំពេញបុណ្យកុសលដើម្បីជាកិច្ចតបស្នងសងគុណណាបំពេញកតបកិច្ចទូនីតិជាកូនណាក្នុងខែមន់សន្តរដូវចូលឆ្នាំភ្ជុំបិណ្ឌក្តីផុតពីបុណ្យនឹងទៅក្តីណាជាការរលឹកគុណលោកអ្នកដែលមានគុណសូមលោកអ្នកដែលមានគុណមកទទួលចំណែកបុណ្យកុសលទាំងអស់ដែលកូនបានបំពេញជាមួយលោកអ្នកមានសិលមានយាយតាមានប្រសង់ជាប្រធានណាឲ្យលោកមកទទួលបុណ្យកុសលដុតធូបដើម្បីជាការរលឹកគុណលោកនឹកគុណលោកសេចក្តីល្អរបស់លោកមិនមែនដុតធូបហៅឲ្យគាត់មកហូបទេតើណាមិនបានថាកុំឲ្យដុតធូបហៅឲ្យមកហូបតែជាការអត់ផលព្រះលោកសម្ដែងថាអញ្ចឹងមិនមែនថ្មាបច្ចៈខ្លួនឯងព្រះលោកសម្ដែងថាអញ្ចឹងមុននឹងយើងវិនិច្ឆ័យថាវាអត់ផលដូចព្រះហ្នឹងមកឧទាហរណ៍មួយឲ្យញាតិញោមស្ដាប់សិនបើមិនឧទាហរណ៍ញាតិញោមអត់យល់ទេពេលខ្លះអញ្ចឹងគេសែនគ្រប់គ្នាហ្នឹងវាមិនអត់ប្រយោជន៍ទាំងអស់ដែរហើយដូចគុណប៉ុន្តែឡូវមុននឹងថាមានប្រយោជន៍ឬមិនមានប្រយោជន៍មកលើកឧទាហរណ៍មួយសិនញោមនៅឯព្រែកប្រានេះនេះព្រែកប្រាពុកក្អែកបងយើងនៅខាងចំពោះក្អែកនេះហើយមានម៉ាក់នៅបាត់ដបងណាម៉ាក់ក្មេកក៏ដោយម៉ាក់បកើតក៏ដោយទីហោបោះឬក៏ប៉ាក្មេកក៏ដោយប៉ាបកើតក៏ដោយគាត់នៅបាត់ដបងឬនៅកំពង់ចាមឬនៅកពតចុះនៅណាក៏ដោយហើយយើងនៅចំពោះក្អែកនេះមានផ្លែឈើ1គីឡូថ្ងៃហ្នឹងនឹកឃើញម៉ាក់វិធីសាស្ត្រទី1គឺដាក់នៅលើហឹងអញ្ចឹងឬក៏ដាក់នៅលើតុកអញ្ចឹងដុតធូបហើយប្រាប់ម៉ាក់
ម៉ាក់អាម៉ាក់ឯងនៅកប៉តនឹងជួយមកហូបផ្លែចេកនឹងមកជួយមកហូបផ្លែឈើ1គីឡូនឹងមកមើលទៅម៉ាក់នៅកប៉តនោះឆ្អែតទេញោមណាយាយអត់ទេអត់ទេហ្នឹងវិធីសាស្ត្រទី1វិធីសាស្ត្រទី2យើងអត់ធ្វើចឹងទេយើងយកផ្លែឈើ1គីឡូនឹងទៅផ្ញើម៉ូតូឌុបឬផ្ញើតាក់ស៊ីហើយឲ្យលេខទូរស័ព្ទម៉ែនៅឯណោះប្រាប់ឈ្មោះម៉ែខ្ញុំឈ្មោះនេះផ្ទះលេខប៉ណ្ណេះប៉ណ្ណេះគាត់នៅភូមិប៉ណ្ណេះសង្កាត់ប៉ណ្ណេះឃុំប៉ណ្ណេះស្រុកប៉ណ្ណេះណាលេខទូរស័ព្ទរបស់គាត់គាត់ឈ្មោះនេះឈ្មោះនោះប្រាប់អាស័យដ្ឋានច្បាស់លាស់ឈ្មោះច្បាស់លាស់លេខទូរស័ព្ទទំនាក់ទំនងអីច្បាស់លាស់គេយកទៅដល់យាយឯងនៅកប៉តនឹងគេយកទៅដល់ឯងញោមដល់យ៉ាងណាមិញទី1យើងសែននេះស្មើនឹងយើងដកធូបហៅឲ្យម៉ែមកហូបវិធីសាស្ត្រទី2យើងធ្វើបន់ជាមួយលោកអ្នកមានសិលមានប្រសងមានយាយមានតានេះស្មើនឹងយើងផ្ញើតាមម៉ូតូឌុបផ្ញើតាមតាក់ស៊ីលោកអ្នកមានសិលលោកទទួលដឹងលឺក៏ប៉ិនអ្នកណាអ្នកនាំទៅអាមួយផ្ញើទៅអ្នករស់ដឹកគុណអ្នករស់គេយកទៅឲ្យចាំម៉ែកណាឪពុកកណាតាកណាគាត់ស្លាប់ទៅហើយអ្នកណាអ្នកបញ្ជូនយកទៅឲ្យគាត់មិនមែនអាត្មាអ្នកយកទៅទេទេវតាគេអ្នកទទួលណាបន់កសលនឹងជូនទៅអាត្មាជាកសិនសាក់សៃរស់លោកយាយលោកតាអ្នកទទួលតៃយទានរបស់ញាតិញោមជាសាក់សៃរស់អ្នកដឹងលឺណារីឯអ្នកនាំទៅគឺទេវតាជាអ្នកនាំទៅដូចញាតិញោមសោតធរដឹងហ៎អាចារ្យនាំសោតរាល់ដងយាយយាយប្រែរាល់ដងយ៉ាងកាញ់ប្រែថាម៉េចកម្មជាកុសលឯណាដែលជាការអត់សៅមកយើងខ្ញុំបានកសាងតាមផ្លូវកាយវិជាចិត្តកុសលទាំងអស់នោះអាចជួយដោះជួយបង្ខិតនាំសត្វឲ្យជាប់ចិត្តស្ថិតនៅនាឋានឧត្តមសត្វណាមានសញ្ញាមនុស្សទេវតាឬមួយព្រំដែលមានសត្វតូចធំព្រមទាំងសត្វអត់សញ្ញាសូមបានចំណែកបុណ្យដែលជាគុណល្អថ្លៃថ្លាយើងខ្ញុំបានរចនាចាត់ចែងថាកុសលនោះមួយយ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពំបានដឹងសូមទេវតាទៅប្តឹងនាំដំណឹងយ៉ាងនេះថាឃើញទេទេវតាហ្នឹងគេអ្នកនាំទៅណាប៉ិនតែយើងអ្នកនៅរស់នេះលោកអ្នកមានសិលជាអ្នកទទួលណាហ្នឹងអញ្ចឹងណាណាហើយដល់ទៅពេលសម្រេចផលគឺឧទាហរណ៍ថាទៅចែកមួយស្និតមិនមែនម៉ែនៅឯនោះបានទៅត្រឹមចែកមួយស្និតហ្នឹងទេញាតិញោមច្រើនយល់ច្រឡំកន្លែងហ្នឹងទៀតឧទាហរណ៍ថាប្តីកណាកាលនៅរស់ចូលចិត្តមួយសួរអញ្ចឹងធ្វើទៅមួយសួរយកទៅប្រគេនលោកថ្ងៃណាក៏មួយសួរបើថាយាយចូលចិត្តប្រហុកកូនចៅក៏យកទៅប្រហុកយកទៅប្រគេនលោកពូម៉ែចូលចិត្តប្រហុកប្តីកណាកាលគាត់នៅរស់គាត់ចូលចិត្តជក់ក្បាលត្រីអញ្ចឹងកណាមិនដឹងធ្វើអីទៅគាត់ចូលចិត្តអាហ្នឹងកណាមិនធ្វើអាហ្នឹងមកអីប្តីចូលចិត្តខក្បាលត្រីបើលោកនេះនៅរស់នេះមានចូលចិត្តអាក្បាលត្រីហ្នឹងឯណាប៉ាន់មកថាអញ្ចឹងមិនមែនជាប់ជាពាក់ឆន្ទរាគៈអីនឹងរស់ហ្នឹងទេឧត្តមប្រភេទនេះប្រគេនស្អីក៏សោមមនុស្សមិនតូចមនុស្សបតិកៈថ្នាំងថ្នាក់ជាមួយនឹងរះស័កហ្នឹងទេណាជាមួយនឹងរស់ហ្នឹងឯងគាត់ចង់បញ្ជាក់ថាកុំអោយយើងមានមច្ឆាទិដ្ឋិបងមែនអោចូលចិត្តក្បាលត្រីហើយយើងប្រគេនក្បាលត្រីវាចេញទៅក្បាលត្រីហ្មងទេមកឧទាហរណ៍មួយថាឧទាហរណ៍ទៀតឧទាហរណ៍តកូនគេមានលុយ1លានជូនទៅយាយឬក៏50ម៉ឺនជូនទៅយាយយាយបាន50ម៉ឺនឬ1លានហ្នឹងមកណាស្មើនឹងកូនគេធ្វើបន់ថ្ងៃហ្នឹងគេប្រគេនបច្ច័យលោក 5,000 ឬក៏ប្រគេនសំឡោលោកមួយស្រាក់អូឧទាហរណ៍តស្ងោក្បាលត្រីយើងចោះឬក៏ខក្បាលត្រីយើងតោះគាត់វាមិនមែនមកខក្បាលត្រីនឹងចេញមកយាយធូបតខក្បាលត្រីនឹងទេណាស្មើនឹងលុយមកកញ្ចប់នឹងយាយនឹកឃើញចង់មកជួយាយទៅតេញមកជួហូបយាយនឹកឃើញចង់ទៅតេញមកអែមយាយយកលុយនឹងទៅតេញបងអែមយាយនឹកឃើញអីយកលុយនឹងទៅតេញនឹងមកយ៉ាងណាកូនគេប្រគេនរបស់នេះនៅនឹងមែនប៉ិនទៅដល់នោះសម្រាប់ជាតិបយាយនឹកឃើញអីឆ្អែតនឹកនឹកចង់បានអីគឺបាននឹងឲ្យតែបានផលដែលកូនធ្វើទៅនឹងទទួលដឹងលឺហើយនឹងគឺផលនឹងយាយចង់ធ្វើអីសម្រាប់នឹងណានឹកឃើញអីចង់បានអីគឺសម្រាប់នឹងមកស្មើនឹងយាយមានលុយ1លានក្នុងដៃដែលកូនគេជូនហើយនឹងគឺថាចង់ហូបអីក៏តាមនឹងតាមតម្រូវការដែលយាយហូបបានតាមកម្រិតនៃលុយនឹង
ណាបើមលៀនហ្នឹងយើងប្រើប្រាស់បានតាមការមលៀនហ្នឹងប៉ុន្តែយើងនឹកឃើញចង់ទិញអីគឺបានហ្នឹងយ៉ាងណាប៉ុនកូនគេបញ្ជូនឲ្យ 10% ហ្នឹង 10% ហ្នឹងយើងចង់ប្រើទៅលើអីក៏បានមិនមែនចេញមកប្រគេនក្បាលត្រីវាបានមកក្បាលត្រីអត់ទេអញ្ចឹងនិយាយណាប្រគេនតុង40ម៉ែត្រនោះមិនចេញមកតុងប្រហែលតុង40ម៉ែត្រទៅរហូតផ្ទះណានៅបានយកនឹងហើយមិនអញ្ចឹងទេប៉ុនកុសលវាសម្រេចមកគឺជាទឹកអាហារកតបអភរណៈទឹកការពលត្រូវកតបទឹកទាំងអស់នោះណាសម្រេចមកនោះគឺដែលយើងចង់បានអីបាទទាំងអញ្ចឹងយើងបំពេញបន់បំពេញកសលអទិសជូនទៅណាយើងអត់អាចសែននៅលោកបានទៀតទេយើងមិនអាចយកទៅបច្ចុកជូនលោកបានឲ្យលោកប្រើប្រាស់តដៃបានទៀតទេពីពេលនេះតទៅហ្នឹងគឺយើងអ្នកនៅរស់នឹងហើយអ្នកបំពេញបន់បំពេញកសលជូនទៅណាចម្រើនសេចក្តីល្អឲ្យខំណាខំប្រឹងខំប្រឹងសន្សំសេចក្តីល្អពូចាស់ចាស់ហើយយើងអត់មានអីទីពឹងទៀតទេតែចាប់ពីចំណាស់នឹងទៅហើយយើងអត់មានអីពឹងក្រៅពីបន់កុសលទេមែនទេយាយអឺយើងចាស់ចាស់ហើយដឹងចាស់ហើយនៅញោមដឹងហើយណាមើលមិនដឹងបើសើចមកឆ្ញាញ់អស់រលីងសោះគប់ពីរហើយណាពេលមុនសើចមកឆាច់ចៅគេអញ្ញឹមដាក់វិញអញ្ញឹមឆាច់មកចៅគេអញ្ញឹមដាក់វិញអាឡូវនេះប្រលត់ជាគៀងនៅសាលភ្លើងទៀនភឹមហឹមហឹមអញ្ញឹមឆាច់មកឃើញនឹងកົບពីមកអនុយមពេញតាក់វាថាមិនមែននិយាយវាមិនដឹងដូចអីណាអាហ្នឹងគេឲ្យសញ្ញាថាគៀគៀណាកាលណាភ្នែកស្វាងកំឡាំងថយផ្លូវជាតិលេខ32នេះគេបាត់បរះអស់ហើយណាអាខាងលើនេះពួកប៉ាំងអាស័យអស់ហើយពួកអស់ហើយណាដល់ពេលលៀបលែងឈ្នះទៅកោអាលីងអាលីងទៅយាយចឹងស្អាតតែណាហើយយាយខ្លះបានកោចឹងអួតទៀតណាគាត់ថាកណាលះលះស្អីមកវាខ្ជិលលៀបលៀបវាមិនឈ្នះវាមិនលះស្អីកាលពីនៅខ្មៅរត់ឈោះតមតស័យនឹងស្រាយចងអមនោះណាយាយណាអឺបានសក់ស្អាតស្អាតដោយបងស្រីនៅក្បែរនោះអីមើលសក់នៅក្មៃក្មៃចឹងស្រឡាញ់ណាស់នឹងហើយសក់ស្អាតជ្រូកតមតស័យនឹងស្ដាយថ្មិញយាយនឹងអញ្ញឹមមកសំដើរតែអញ្ញឹមដាក់គេបង្ហាញស្អាតណាស់រូបរាងអីនឹងយាយកាលនៅពីក្មេងអញ្ចឹងយើងស្រឡាញ់ណាស់ដល់ឥឡូវនេះក៏សឹងថាណាបោះចោលទៅហើយយើងមិនដឹងថាតើជាប់ជាពាក់រឿងអីទៀតវាជាប់ជាពាក់លែងកើតបើអាភ្នែកនេះពីមុនដីមួយគីឡូចៅដើមមើលដឹងតែចៅឥឡូវនេះដល់ក្បែរខ្លួនហើយមើលលែងដឹងតែចៅទៀតណាតែជៀកនេះវាធ្លាប់តែស្រាប់ឮឥឡូវវាហឹងអស់ហ្នឹងហើយដាតនេះវាធ្លាប់តែភ្លុកដឹងរស់សាប្រៃល្វីងជូចត់អីណាប៉ែមល្វីងអីឥឡូវដាតចង់អាប្រៃក៏នៅតែប៉ុណ្្នឹងអាសាបក៏នៅប៉ុណ្្នឹងលែងដឹងរស់សាប្រៃជកងវិញឈឺនេះឈឺនោះគ្រប់សពបែបយ៉ាងអង្គុយស្រាប់ធေါ်កន្លះម៉ោងងើបសាគូទៅមុននោះរងថ្ងៃនេះមែនទេយាយកុំថាដល់ញាតញោមអាត្មានោះដូចគ្នាដែរឥឡូវនេះណាគេទេតថ្លៃឈឺនេះឈឺនោះហើយក្មេងក្រោយផងនេះគឺបែបម្បានអាយុវែងអីដូចញាតញោមទេព្រោះមនុស្សណាវាកើណាកិលេសនឹងខ្លាំងពេកទៅមោហៈអវិជ្ជានឹងវាបាំងមុខតែកាលណាលោភៈចង់បានអត់ចេះគ្រប់នឹងវានាំឲ្យវិនិច្ឆ័យអន្តរាយទាំងអស់គ្នាមិនបានអាត្មាថាអញ្ចឹងអាយុមិនវែងទេមនុស្សដោយសារលោភៈរបស់មនុស្សការចង់បានរបស់មនុស្សចង់ឲ្យមានរបស់លោកដូរឲ្យញាតញោមតាន់ពេលតាន់វេលាតែតម្រូវការមាត់យើងគ្រប់គ្នានេះដំណាំដែលដាំបំរុងនឹង3ខែដើម្បីបានហូបគេដាំតែត្រឹមកន្លះខែបានហូបដើម្បីឲ្យតាន់មាត់យើងគ្រប់គ្នាបន្លែលោកទៅវាមិនអស់ដើម្បីຕົកបានលោកស្អែកទៀតដើម្បីកុំឲ្យវាខាតវាត្រូវដាក់អីខ្លះដើម្បីកុំឲ្យវាខូចឃើញទេសត្វកំណត់មនុស្សចង់បានចង់មានណាផ្លេចគិតកាលណាលោភៈចូលហើយបាត់អស់ហើយគុណធម៌បាត់អស់ហើយសេចក្តីល្អមនុស្សកាលណាយើងចេះយកខ្លួនឯងជាឧបមាម្លេះសំមនុស្សអត់ចេះប្រព្រឹត្តធ្វើអំពើអាក្រក់ទេញោមហើយរស់នៅសុខនឹងគ្នាណា
ណាដូចញាតិញោមពុទ្ធបរិស័ទអញ្ចឹងយើងសិតតែដឹងណាបនដឹងបាបដោយសារយើងអាសាយកខ្លួនយើងជាឧបមាដោយសារមានសតិសម្បជញ្ញៈហិរិអោតបៈនឹងក្នុងខ្លួនប៉ណ្ណមនុស្សវ័យកដាលសពថ្ងៃនេះណាយើងមើលសង្គមយើងណាយ៉ាងម៉េចរស់នៅមិនសូវសុខនឹងគ្នាយ៉ាងម៉េចឆ្លុះតោះតែងខ្វែងគំនិតកັບចាក់ដណ្ដើមគ្នារស់យ៉ាងម៉េចណាដោយសារអីដោយសារខ្វះគុណធម៌ហើយអ្នកទាំងនោះមិនបានយកខ្លួនឯងជាឧបមាព្រះលោកថាចង់ឲ្យរស់ជាសុខនឹងគ្នាឲ្យចេះយកខ្លួនឯងជាឧបមាកុំថាដល់រស់ក្នុងសង្គមមួយរស់តែមនុស្សពីរអ្នកប្តីប្រពន្ធនឹងក៏ដោយដើម្បីឲ្យប្តីប្រពន្ធយើងរស់នៅជាមួយគ្នានឹងបានសេចក្តីសុខយើងរៀនយកសេចក្តីសុខទុកខ្លួនឯងនឹងជាឧបមាទៅនឹងប្រពន្ធខ្លួនឯងទៅនឹងអ្នកដែលនៅក្បែរខ្លួននឹងព្រះលោកសម្ដែងតអត្តាណังឧបមង្កត្វាលោកឲ្យយកខ្លួនយើងជាឧបមាឧបមាយ៉ាងម៉េចឧទាហរណ៍ថាបំរុងនឹងលើកដៃលួចទ្រព្យសម្បត្តិរបស់អ្នកដតីបំរុងនឹងលើកដៃលួចទ្រព្យសម្បត្តិរបស់អ្នកដតីនឹងយើងគិតភ្លាមគិតថាអញយកខ្លួនយើងជាឧបមាភ្លាមចុះបើទ្រព្យនឹងជារបស់អញវិញអញស្រឡាញ់ណាស់របស់នឹងបែជាអ្នកដតីផ្សេងមកយករបស់នឹងទៅតែអញស្ដាយរបស់នឹងប៉ុណ្ណាអញកើតទុកនឹងរបស់ផងប៉ុណ្ណាឃើញទេយកខ្លួនយើងជាឧបមាភ្លាមតើអញកើតទុកនឹងរបស់នឹងប៉ុណ្ណាបំរុងនឹងលើកដៃកាប់សម្លាប់គេមិនថាមនុស្សមិនថាសត្វរៀបនឹងអាលកគេរៀបនឹងសម្លាប់គេយកខ្លួនយើងជាឧបមាទៀតណាព្រះលោកឲ្យយកខ្លួនយើងជាឧបមាអញតើកាលណាអាលកគេអញសម្លាប់គេគេច្បាស់ណាស់នឹងកើតសេចក្តីទុកវិនិច្ឆ័យអន្តរាយគេភ័យនឹងសេចក្តីស្លាប់គេខ្លាចនឹងសេចក្តីស្លាប់យ៉ាងណាអញបើសិនជាគេយកក្បတ်យកមកដាក់នៅលើកអញបំរុងនឹងអាលកអញតើអញភ័យនឹងសេចក្តីស្លាប់ប៉ុណ្ណាអញខ្លាចសេចក្តីស្លាប់ប៉ុណ្ណាខ្លាចការប្រាប់ប្រាស់ប៉ុណ្ណាឃើញទេលោកឲ្យយើងយកខ្លួនយើងជាឧបមាអញ្ចឹងកាលណាមនុស្សសត្វលោកទាំងអស់យើងរស់នៅយើងចេះយកខ្លួនយើងជាឧបមាថាយើងស្រឡាញ់សេចក្តីຕົកស្អប់ស្អាញ់សេចក្តីសុខស្អប់ពើមសេចក្តីຕົកប៉ុណ្ណាអ្នកដតីក៏ដូចយើងអញ្ចឹងយើងចង់ជួបជុំមិនចង់ប្រាត់ប្រាស់យ៉ាងណាអ្នកដតីក៏គេចង់ជួបយំមិនចង់ប្រាត់ប្រាស់យ៉ាងនោះណាយើងចង់សុខចង់ចម្រើនចង់មានចង់បានចង់ធំចង់ថ្កើងយ៉ាងណាគេក៏ចង់ដូចយើងអញ្ចឹងហើយព្រះនោះបង្រៀនយើងទៀតមិនត្រឹមតែបង្រៀនយើងថាណាដើម្បីកុំឲ្យយើងប្រព្រឹត្តអំពើជាអកុសលទៅបានឲ្យយកខ្លួនយើងជាឧបមាទេព្រះលោកថាប្រសិនបើយើងចង់បានសេចក្តីសុខណាលោកបង្រៀនឲ្យយើងប្រាថ្នាសេចក្តីសុខណាចង់បានសេចក្តីសុខណាគួរក៏បីយើងធ្វើណាទង្វើនោះណាដូចអ្វីដែលយើងចង់មានន័យថាម៉េចមានន័យថាលោកយាយញោមមើលមិនទេកុំងាកទៅណាមើលមកលោកវិញណាអតិហោថាយាយចង់ឲ្យគេនិយាយផ្អែមមកយាយណាចង់ឲ្យគេនិយាយពីរស់មកកាន់យើងដើម្បីឲ្យគេនិយាយពីរស់មកយើងណាតើយើងត្រូវធ្វើអីទៅគេដើម្បីឲ្យបានប្រុសមកយើងហ្នឹងតើយើងត្រូវនិយាយអីទៅកាន់គេដែរនិយាយល្អដល់គេហ្នឹងហើយប៉ុចង់ឲ្យគេនិយាយពីរស់ដោះយើងហ្នឹងវាតើយើងនិយាយពីរស់ទៅកាន់គេសិនព្រះលោកឲ្យរៀនបង្រៀនយើងចឹងយើងចង់បានហេតុណាយើងធ្វើឲ្យហេតុហ្នឹងជាមួយគេសិនណាឧទាហរណ៍ថាយើងចង់ឲ្យគេផ្ដល់អធិស្ស្រ័យឲ្យយើងយើងមានអធិស្ស្រ័យទៅលើគេសិនណាចង់ឲ្យគេនិយាយពីរស់ទៀងត្រង់មកយើងយើងត្រូវពីរស់ទៀងត្រង់ទៅគេសិនណាចង់ឲ្យគេឲ្យអ្វីមកយើងយើងរៀនឲ្យអានឹងទៅគេសិនណាឧទាហរណ៍ថាបើយើងហៅសបត្តិការគេ10ដងគេមិនទាន់ហៅឯងម្ដងបើអាណាគេអញ្ញឹមនយាយណាអឺណាហ្នឹងហើយបើតោះលើយើងសាងណាចង់បានអ្វីពីគេតោះយើងរៀនលះអាហ្នឹងទៅវិញទៅមកណាផ្ដល់អធិស្ស្រ័យឲ្យគ្នាទៅវិញទៅមកហ្នឹងបានសេចក្តីសុខណាចង់បានហេតុណាយើងសន្សំហេតុនោះ
ចង់បានសេចក្តីសុខយើងសន្សំធននាំឲ្យកើតសុខហើយតកាលណាយើងមាត់យើងក្រាន់តែចង់បានសេចក្តីសុខហើយយើងណាអត់បានប្រព្រឹត្តណាចរណៈដំណើរការប្រព្រឹត្តរបស់យើងប្រចាំថ្ងៃនេះយើងអត់សន្សំធននាំឲ្យកើតសុខនឹងយើងអត់បានសេចក្តីសុខទេអត់បានសេចក្តីសុខទេហើយអាត្មាចេះតែមើលទៅញាតិញោមពុទ្ធបរិស័ទយាយីចាស់ចាស់អាត្មាទៅសើណាដែលយើងចាស់ចាស់យើងចេះរត់រកសេចក្តីល្អចេះរត់រកធម៌ចេះរត់រកវត្តដើម្បីសំសល់សន្សំគុណនៅតម្លៃនៃសេចក្តីល្អណាដូចយាយីបបណ្ឌតាតាមិនងាយទេអញ្ចឹងហើយបានជាឋានសួគ៌មួយមួយមួយជាន់មួយជាន់ហ្នឹងមានតេបតិដាទេទេវបុត្រមានម្នាក់ពីរនាក់ម្នាក់ពីរនាក់ទេវបុត្រមួយទេបតិដា500នាក់អីដោយសារតាមរោងមើលមកវាឃើញនាយយាយខ្ញុំមើលមាននាយយាយទេមកស្ដាប់ធម៌មកធ្វើល្អអីចេះអញ្ចឹងបានជាអ្នកប្រាជ្ញគេថាអាផ្លូវបាឡាច្រើនហ្នឹងបងអាហ្នឹងទៅឋានសួគ៌ហើយណាហើយអាផ្លូវដែរលីងលីងលោងលោងហ្នឹងទៅនរោពោមនុស្សវាប្រព្រឹត្តអាក្រក់ចោលជាងធ្វើល្អអញ្ចឹងផ្លូវទៅនរកហ្នឹងវាទៅរាល់ថ្ងៃហើយទៅកន្លែងល្អហ្នឹងវាអត់សូវមានមួយមួយហ្នឹងហើយហើយមិនមែនប្រកាសថាញាតញោមមកអង្គុយស្ដាប់ធម៌100 200នាក់ហ្នឹងមិនមែនប្រកាសថានឹងឡើងឋានសួគ៌ទាំងអស់គ្នាទេលោកបួស200អង្គមិនមែនទាំង200អង្គនឹងឡើងឋានសួគ៌ទាំងអស់ទេយើងសន្សំសេចក្តីល្អដូចគ្នាមែនមកអង្គុយស្ដាប់ធម៌ដូចគ្នាមែនប៉ណ្ណាលោកយាយ199នាក់ញោមពងស្ដាប់ធម៌កើតចិត្តស្ះខ្លា10នាក់ទៀតគាត់មិនមែនអង្គុយស្ដាប់ទៅចិត្តជ្រះថ្លាអីពងអង្គុយសម្លក់សម្លឹងក្រៅកាហាយជាមួយលោកនេះចុះលោកនេះទេយូអីយូមិនហ៎តើទេនឹងទៅឯណាអញស្ដាប់វាមិនយល់តោះចិត្តជាមួយលោកពួនកៅក្រាន់អង្គុយនៅហ្នឹងប៉ិនមិនមែនអង្គុយដោយសក្តិជ្រះថ្លាឃើញទេកាយខាងក្រៅនេះយើងមិនទុនបន្ទាបអេរិយាប័តមកដូចគ្នាបងណាអង្គុយដូចគ្នាប៉ិនតែចិត្តខាងក្នុងវាអត់ដូចគ្នាមែនទេណាតែប្តីប្រពន្ធយើងហ្នឹងក៏ចិត្តមិនដូចគ្នាដែរយាយនៅជាមួយតា70ឆ្នាំហើយក៏មិនដឹងចិត្តតាទាំងអស់ដែរមែនទេយាយណាអាត្រង់ហ្នឹងហើយដែលធម្មអាសាបញ្ជាក់ថាມັນប្រកាសថាយើងនៅជាមួយគ្នាជាតិនេះហើយយើងបំពេញសេចក្តីល្អជាមួយគ្នាអ្នកខ្លះគេសច្ចាបងណាកើតជាតិណាណាឯងទៅណាខ្ញុំទៅនងខ្ញុំទៅណាឯងទៅនងស្រឡាញ់គ្នាធ្វើបន់ដូចគ្នាបើថាដាក់ទៀន500 500ដូចគ្នា1000 1000ដូចគ្នាសល់5សល់5ដូចគ្នាសល់8សល់8ដូចគ្នារហូតដល់យាយតាខ្លះស្រឡាញ់គ្នាមែនតើគាត់ស្រឡាញ់គ្នារហូតដល់ពេលស្ងោពងទាក៏ស្ងោតែពីរក្របដូចគ្នាដែរណាម្នាក់មួយក្របអត់ឲ្យលើខ្វះគ្នាទេប៉ុន្តែទោះបីជាយើងបំពេញបច្ចុប្បន្ននេះរូបភាពខាងក្រៅនឹងយើងបំពេញដូចគ្នាមែនណាសល់5ដូចគ្នាមែនធ្វើទៀនធ្វើស្មៅគ្នាសម្ាក់គ្នាមែនណាទៀនហ្នឹងស្មៅហ្នឹងសម្ាក់ណាសល់ហ្នឹងស្មៅប៉ុន្តែអភិវនីខាងក្នុងនេះចិត្តយើងនេះវាមិនមែនប្រកាសថាស្មៅដូចគ្នាទេមែនទេយាយអត់ទេអញ្ចឹងមិនប្រកាសថាទៅជាមួយទេទៅតែម្នាក់យើងមកក៏មកតែម្នាក់យើងសង្វេកណាដែលយើងគប់បីគិតថាពេលដែលយើងមកតែម្នាក់យើងហើយមកទៅទេចេះបងមិនគួរអីដែលយើងមកហើយយើងប្រកាន់មមឆ្លុះតោះតែងខ្វែងគំនិតកាប់ចាក់គ្នាដណ្ដើមគ្នាសោះណាសាក់លោកទាំងអស់យើងអត់បានពិចារណាគេបង្ហាញយើងតាំងតែពីកើតមកពេលដែលយើងកើតមកគឺកើតតែម្នាក់យើងឯងមែនទេយាយញោមខ្លះថាទេដេកូនកណាកើតភ្លោះដល់3ឯនោះមិនមកតែម្នាក់ថាមក3នោះក៏វាមិនមែនមកម្ដងទាំង3ទេវាមកមុនក្រោយមែនទេយាយណាវាមានពេលមុនពេលក្រោយមិនមែនមកម្ដងទាំង3ឯណាអញ្ចឹងទោះបីជាកើតភ្លោះ3ក៏មកមុនក្រោយបង្ហាញឲ្យបាត់ធ្នាក់មកតែម្នាក់ឯងហើយមកខ្លួនតេចេះមែនទេយាយស្អាតចេះពេលមកណាតែខ្លួនតេចេះ
ទោះបីកូននាយករដ្ឋមន្ត្រីក៏មកទៅទេកូនឧបនាយករដ្ឋមន្ត្រីក៏មកទៅទេកូនទេសរដ្ឋមន្ត្រីក៏មកទៅទេកូនរដ្ឋមន្ត្រីក៏មកទៅទេបោះណាមកទៅទេដូចគ្នាទាំងអស់វណ្ណៈដូចគ្នាគឺទៅទេដូចគ្នាពេលកើតតែក្រោយកើតទេដែលគេកើតមកហើយគេជាមានងារជាកូននាយករដ្ឋមន្ត្រីមានងារជាកូនឧបនាយករដ្ឋមន្ត្រីប៉ុន្តែពេលដែលកើតមកភ្លាមហ្នឹងគឺចាញ់ពីអតនៃមេដាភ្លាមហ្នឹងគឺឋានៈដូចគ្នាគឺទៅទេចាស់ដូចគ្នាទាំងអស់ណាគ្មានកូននាយករដ្ឋមន្ត្រីណាដែលកើតមកមានខោខ្លីមកតាមទេមែនទេយាយដល់កើតហើយទេបានគេពាក់ឲ្យនោះអញ្ចឹងគេបង្ហាញឲ្យថាអ្នកកើតមកទៅទេដូចគ្នាទាំងអស់សត្វលោកនេះបង្ហាញយើងឲ្យថាអ្នកកើតមកទៅទេទោះបីជាអ្នកកើតក្នុងតកូនណាក៏ដោយមានក៏ដោយក្រក៏ដោយបង្ហាញយើងថាពេលដែលអ្នកត្រឡប់ទៅវិញទោះអ្នកត្រឡប់ក្នុងតកូនបែបណាក៏ដោយក៏ទៅដូចអាម៉ៅនោះអញ្ចឹងតោះនេះយាយហើយយើងពិចារណាថាយើងរស់នៅនេះទោះបីជាយើងកើតក្នុងតកូនបែបណាក៏ដោយបើយើងកើតក្នុងតកូនអ្នកមានយសសក្តានៈទូនីតិធនធានទ្រព្យសម្បត្តិឲ្យយើងនឹងរៀនរស់ឲ្យស្មើឲ្យស្មើចេះសន្តោសសង្គ្រោះដល់អ្នកដទៃដែលនៅជុំវិញខ្លួនឲ្យគេបានសេចក្តីសុខដោយសារយើងណាបើយើងមានទ្រព្យយើងចេះប្រើប្រាស់ទ្រព្យយើងឲ្យជាប្រយោជន៍ដល់មនុស្សសត្វដទៃដែលយើងមិនគួរគប្បីហួងហែងប្រកាន់មាំប៉ុន្តែថាអញ្ចឹងបើយើងអត់ទ្រព្យរស់នៅក្នុងសង្គមហ្នឹងក៏អត់សុខប៉ុន្តែបើមានទ្រព្យហើយនេះយើងត្រូវរៀនចេះចែករំលែកណាដល់អ្នកដទៃឲ្យគេរកដោយសារមនុស្សក្តីសត្វតិឆានក្តីថ្មាចេះតែឃើញពេលខ្លះអ្នកមានធនធានទ្រព្យសម្បត្តិអ្នកខ្លះជិះឡានរាប់រយណារាប់ម៉ឺនដុល្លារដូចរោរយអីចិត្តមួយលានអីបងអ្នកខ្លះកលាស់លានអីជិះណាដល់ឃើញអ្នកសុំទានគ្នាលើកដៃសំពះសុំអ្នកខ្លះខ្វាក់ខ្វិនជារាពិការណាហ្នឹងហើយសក់ចិត្តបើកកញ្ចក់ឡានស្ដីឲ្យគេមិនឲ្យហើយស្ដីឲ្យទៀតណាអ្នកថ្មយល់ពីបំណងរបស់គាត់មិនមែនយល់ទេគាត់ស្ដីឲ្យនោះគឺចង់ឲ្យខ្មែរយើងនឹងចេះរៀនរស់កុំឲ្យលើកដៃសុំគេអញ្ចឹងឲ្យមើចិនមើយួនដែលគេមកនោះអាថ្មក៏ពយល់មនុស្សអញ្ចឹងដែរប៉ុន្តែយើងត្រូវគិតមួយថាបើគ្មានអ្នកទាំងអស់នោះទេយើងក៏មិនបានឲ្យទៀនដែរគេយកប៉ុនមកឲ្យយើងហើយឲ្យគេទៅណែអ្នកទាំងអស់នឹងគេស្មើនឹងមកបំពេញទៀនរបស់យើងយើងតាំងចិត្តអញ្ចឹងយើងឲ្យគាត់ហើយយើងពយល់គាត់ដោយសម្ដីសតុនទៅពេលខ្លះគាត់ស្ដាប់បានស្ដាប់បានប៉ុន្តែអ្នកទាំងអស់នឹងពេលខ្លះណាគ្នាស្ដាប់មិនយល់ទេដោយសារបញ្ញារបស់គ្នាខ្លីបញ្ញាខ្លីថ្មឲ្យរាល់ដងចឹងហើយពយល់ប៉ិនពយល់ទៅវាអត់ផលដោយសារបញ្ញារបស់គាត់ខ្លីទោះយើងពន្យល់ហេតុផលយ៉ាងម៉េចឲ្យគាត់ចេះរៀនរស់ប្រឹងប្រែងទៅខ្លួនគាត់យ៉ាងម៉េចណាគាត់ស្ដាប់អត់បានប៉ិនយើងឲ្យចុះអ្នកទាំងអស់នឹងហើយជាអ្នកបំពេញទានឲ្យយើងណាអ្នកបំពេញទានឲ្យយើងយើងឲ្យតាំងចិត្តករណាចិត្តមិនឲ្យហើយយើងស្រីឲ្យគាត់ពេលខ្លះមែនមកមើលទៅយើងអត់ចេះស្រឡាញ់គ្នាណាអ្នកចេះស្រឡាញ់គ្នាអ្នកខ្លះទៅដើរកំសាន្តកន្លែងផ្សេងផ្សេងមកមិនចេះដើរកំសាន្តអីទេគ្រាន់តែថាអត់ចូលចិត្តផងទេដើរនៅតែក្នុងកុដិបើសក់គេនិមន្តមកឆាន់ហាងនោះក៏មិនហ៊ានមកឆាន់ទៅទៀតបើញោមជ្រះថ្លាអីយកតែមកស្រាក់មកកុដិមកទទួលត្រេកអរព្រោះទៅទៅដោយសត្វចម្លែកអញ្ចឹងញោមព្រោះលោកនេះតែចេញក្រៅវត្តដោយសត្វចម្លែកអញ្ចឹងផងតែចេញទៅហើយនោះគេខូចគេតាមថតគេសម្លឹងមើលឈោមើលនឹងញោមអាត្មាទៅឆាន់ក្រៅមិនកើតហើយមិនមែនអាត្មាប្រសងផ្សេងផ្សេងទៀតតែចេញទៅអញ្ចឹងនឹងគេឈោមើលដោយសັບចម្លែកអញ្ចឹងអត់មានការអនុគ្រោះចំពោះលោកពេលខ្លះលោកនៅតែវត្តគ្រាន់តែចេញទៅឆាន់អញ្ចឹងឲ្យយើងប្រកាន់លោកដែរពេលខ្លះណាប៉ិនគ្រាន់តែថាសម្រាប់អាត្មាមួយបើញាតញោមជ្រះថ្លាយកតែមកស្រាក់ទៅរួចមកកំរនឹងទទួលមកឆាន់តាមហាងណាព្រោះមិនសូវហ៊ានទៅចេញខាងក្រៅឥឡូវបញ្ជាក់ញាតញោមហ្នឹងមើលខ្មែរយើងពេលខ្លះទៅដើរលេងកន្លែងផ្សេងផ្សេងរមណីយដ្ឋានអីអញ្ចឹងយើងហៅមហូបមកក្រាន់តែគ្រួសារយើងតែ3នាក់ឬ4នាក់អ្នកខ្លះថា6នាក់យ៉ាងច្រើនមកគ្រួសារប៉ិនយើងហៅមហូប10មុខឬ10មុខជាងមកដាក់នៅពេញមុខហ្នឹងហ
ើយអាក្មេងគ្នាអត់ឃ្លានមកពីណាឈរក្បែរនឹងលើកដៃណាឈរដើរកវែលចុះកវែលឡើងនឹងយើងអត់ហ៊ានលើកអារបស់ត្រឹមតែមិនតិចដែលយើងសល់ឬក៏យើងហូបហើយឲ្យទៅគាត់ក៏អារបស់ណាដែលល្អដែលយើងនៅហូបបាននឹងឲ្យទៅគាត់ត្រឹមមួយចំណិតអីយើងអត់លះបានពេលខ្លះតល់អារបស់សល់ចោលបានឲ្យទៅគេយើងអត់ចេះរៀនយកខ្លួនយើងជាឧបមាអត្តានឹងឧបមង្កត្វាណាអត់រៀនឧបមាខ្លួនយើងថាបើសិនជាយើងទៅជាដូចគាត់តើយើងយ៉ាងម៉េចណាពុយពោះវត្តដាក់នឹងវាអន្តោលកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់យើងឥឡូវនេះកូននាយករដ្ឋមន្ត្រីឬកូនអុកញ៉ាឬកូនឯកឧត្តមមែនប្រកាសថាទៅមុខទៀតយើងស្លាប់ពីកូនឯកឧត្តមនឹងមកឯកឧត្តមវិញទេណាបុណ្យកុសលនឹងវាមានតិចទៅតាមតិចបុណ្យកុសលនឹងវាមានច្រើនមកតាមច្រើនញោមពិចារណាបុណ្យបាបមើលទៅជាតិនឹងញោមដឹកណាបងអូនស្រីបងអូនប្រុសណាដែលយើងបានកើតមកក្នុងតកូលខ្ពង់ខ្ពស់ដូចបងអូនប្រុសបងអូនស្រីអីដែលយើងកើតមកយើងដឹងតែស្រួលហើយស្រាប់ប៉ាម៉ាក់យើងមានស្រាប់ដេកសឡុងដេកពុកស្រាប់ដោយសារអីណាចោះកូនក្មេងដតៃទៀតដែលកើតមកណាដូចថ្មអីមិនបានមិនកើតក្នុងតកូននេះមិនតកើតជាមួយញោមប្រុសញោមស្រីនោះកើតដឹងក្តីមកណាគ្មានតទឹកដោះរត់ទឹកដោះអំបៅគ្មានម៉ែឪត្រូវចេញបាត់បាត់ពីផ្ទះណាធំឡើងដឹងក្តីបើស្លៀកតែសពតម៉ែឬក៏គ្មានខោស្លៀកទៅទៀតបើហ្នឹងណាទៅកាប់តាពាំងឡើងភ្នំឡើងអីយកមកដងកគេហូបណាជីកក្ដួចជីកអីយកមកដងកដាក់ដាំលាយជាមួយកហូបមិនបានតកើតក្នុងតកូលវេទនាពិបាកណាហើយវេទនាប៉ុណ្ណឹងថ្មថានៅបើសើជាងអ្នកវេទនាជាងនឹងទៅទៀតអ្នកខ្លះកើតមកមិនមែនត្រឹមក្រពិបាកវេទនាអញ្ចឹងទេកើតមកក្នុងតកូលក្រខ្សត់អត់ឃ្លានហើយត្រូវខ្វាក់ខ្វាន់ជារៀងពីការតាំងពីកំណើតមកកើតទៅណាក៏គេសែងទៅណាក៏គេលើកអាក្រខ្វាក់ខ្វាន់ប៉ុណ្ណឹងហើយអ្នកខ្លះអត់បុណ្យជាងនឹងទៅទៀតកើតមកហើយនឹងត្រូវគេយកទៅចោលក្នុងធុងសំរាមទៀតណាឃើញទេចោលនៅកន្លែងនេះចោលនៅកន្លែងនោះបដែតចោលក្នុងទឹកស្ទឹងឬក៏ចោលទីវាលជាដើមលាក់នឹងលាក់ហេតុអីបានមនុស្សដូចគ្នាមិនកើតមកព្រមឲ្យកើតក្នុងតកូនអ្នកមានដូចគ្នាទាំងអស់មិនចាំឲ្យមានអ្នកខ្លះទៅកើតក្នុងតកូននាយករដ្ឋមន្ត្រីកើតក្នុងតកូនបកនាយករដ្ឋមន្ត្រីកើតក្នុងតកូនអ្នកមានអ្នកក្រមិនបានមិនឲ្យកើតក្នុងតកូនអ្នកមានមានដូចគ្នាទាំងអស់ថាហេតុដែលយើងសន្សំរាល់ថ្ងៃនោះវាអត់ដូចគ្នាអ្នកខ្លះស្រឡាញ់សក្តីល្អអ្នកខ្លះស្រឡាញ់អំពើអាក្រក់អ្នកខ្លះចូលចិត្តបន់អ្នកខ្លះមិនចូលចិត្តបន់អ្នកខ្លះចូលចិត្តស្ដាប់ធម៌អ្នកខ្លះមិនចូលចិត្តស្ដាប់ធម៌ណាអ្នកខ្លះចូលចិត្តឲ្យអភ័យដល់អ្នកដទៃអ្នកខ្លះមិនចូលចិត្តឲ្យអភ័យដល់អ្នកដទៃហើយអភ័យទាននេះពិសេសណាស់ណាយាយយាយចង់ទៅណាមកណាឲ្យគេស្រឡាញ់ច្រើនណាទៅមុខទៀតចង់ឲ្យគេស្រឡាញ់ច្រើនណាយាយចង់ណាចង់ឲ្យគេស្រឡាញ់ធ្វើបន់អីដើម្បីឲ្យគេស្រឡាញ់ច្រើនមនុស្សខ្លះមានណាយកមានបច្ចុប្បន្ននេះយើងមើលអ្នកខ្លះគឺស្រឡាញ់គាត់ទោះបីជាគាត់អត់មានទ្រព្យសម្បត្តិប៉ុន្តែផ្ទះគាត់មានទុក្ខទរៈបញ្ហាអីគឺមនុស្សរាប់ពាន់អ្នកមកជួយឈឺស្អាតអឺអាស់អឺអាគេស្រឡាញ់ទៅមកទោះបីគាត់កើតមកក្រក៏គេស្រឡាញ់គេអាណិតច្រើនរីឯអ្នកខ្លះទៀតមានទ្រព្យប៉ុន្តែមានបញ្ហាអត់មានអាណាមកចិត្តសោះណាតាបងប្អូនខ្លួនឯង3 4 10អ្នកអាទេស20ឆ្នាំនេះមកដឹងកលែងខ្លះគឺទេសមានតែម្ចាស់សោះបីបងប្អូនកូនចៅបងស្ងាត់ឆឹងគ្មានអ្នកណាមកចិត្តអ្នកខ្លះទៀតក្រលំបាកវេទនាប៉ុន្តែពេលមានបញ្ហាមនុស្សមិនដឹងមកពីណាមិនបានគេស្រឡាញ់ច្រើនមកពីជាតិមុនយើងមានមេត្តាចិត្តមានករុណាចិត្តសន្តោសសង្គ្រោះដល់មនុស្សសត្វទូទៅឲ្យអភ័យដល់អ្នកដទៃមិនចូលចិត្តកាប់មិនចូលចិត្តសម្លាប់មិនចូលចិត្តចំណែនឈ្នានីសជាមួយអ្នកដទៃមិនចូលចិត្តខឹងក្រោធជេរបចោលឌៀលខ្មាស់អ្នកដទៃផ្ដល់សេចក្តីស្រឡាញ់ឲ្យមនុស្សសត្វដែលនៅជុំវិញខ្លួននឹងបានជាមកឥឡូវនឹងគេស្រឡាញ់យើងគ្រប់ទីទាំងអស់ទៅណាក៏គេស្រឡាញ់ខ្ញុំពិចារណាប៉ុណ្ណេះពេលទីហោតាពេលយើងជិះឡានយើងឡើងឡានក្រុងឡើងឡានក្រុងក្នុងឡានក្រុងនោះមនុស្ស20ឬ30នាក់យើងឡើងទៅដល់ភ្លៀមឃើញយាយកឬតាខនោះយើងអត់ដែលស្គាល់ទេប៉ិនក្រានកលែកឃើញយាយកនោះស្អប់ទៅមកអុជិយាយនឹងមុខអាក្រក់មិនអញដល់អត់ចូលចិត្តសោះយាយនោះហើយយើងមិនមានតំណោះជាមួយយាយនោះផង
ហោតានេះមិនក៏អាក្រក់អញចូលចិត្តតានឹងចេះមួយចុះពីក្នុងចិត្តយើងមិននិយាយចេញក៏ក្នុងចិត្តយើងគិតចឹងដែរតែតាំងអង្គុយក្បែរយើងមិនចង់អង្គុយផងដូចស្អប់មិនចូលចិត្តបើឃើញមុខស្អប់ត្មងធ្លាប់ចឹងឯងញោមធ្លាប់ទេមើលនិយាយសំដែងការស្វះត្រង់ឃើញគាត់នឹងគឺអត់ចូលចិត្តអ្នកខ្លះទៀតគ្រាន់តែកលែកឃើញគឺយើងចូលចិត្តគាត់នឹងមាននិស័យមើលមុខទៅដូចចង់រាប់រយជាបងជាប្អូនជាកូនជាចៅជាញាតិជាមិត្តអីក៏កាន់តែឃើញស្រឡាញ់ចង់រាប់អានគេអ្នកខ្លះកាន់តែឃើញស្អប់អត់ចូលចិត្តអាហ្នឹងមកពីនិស័យរបស់បុគ្គលហ្នឹងសន្សំតែរឿងមិនល្អឲ្យអ្នកដទៃឲ្យគេក្រៅកាហាយឲ្យគេមិនចូលចិត្តតាំងពីមុនមកមកឥឡូវហ្នឹងក៏គេអត់ចូលចិត្តអញ្ចឹងឃើញទេណាផលបុណ្យកុសលហ្នឹងវាចែកដាច់ពីគ្នាអញ្ចឹងញោមមើលអញ្ចឹងបើមានខ្ញុំបំរើអ្នកនៅផ្ទះក្តីយើងស្រឡាញ់ចិត្តទុកដូចកូនដូចចៅណាឲ្យគ្នាមានកន្លែងស្នាក់នៅសំគូមានបាយទឹកនំចំណីត្រីសាច់អីហូបសំគូទៅណាកុំចាប់ទុកជាអ្នកបំរើណាហ្នឹងហើយកុំចាប់ទុកដូចខ្ញុំកញ្ជះដាច់ថ្លៃអីយើងវាយដំមកឃើញអ្នកខ្លះអញ្ចឹងណាភាកតិចទេក៏យកកូនគេយកមកប្រើវាយដំតបធាក់គ្មានម៉ោងគ្មានពេលវេលាហ្នឹងហើយជាឧបនិស្ស័យយើងត្រូវគិតថាអ្នកដែលយើងកំពុងវាយនេះជាខ្ញុំបំរើយើងនេះយើងមើលអត់ឃើញថាពីមុនគាត់ជាម្ដាយយើងក៏ថាបានគាត់ជាឪពុករបស់យើងក៏ថាបានមកចេះតែគិតថាពេលខ្លះមកពីយើងអត់បានយកធម៌មកពិចារណាអ្នកដែលយើងយាយត្រុកដើរមុខផ្ទះជាប់ផ្ទះជាប់លបងយើងដែលយើងជេរបចោគាត់ព្រឹកល្ងាចហ៎អាក្មេងមួយក្បែរផ្ទះយើងឬក៏យាយតាណាក្បែរផ្ទះយើងដែលយើងស្អប់មើលមុខម្បានឆ្លុះគ្នារាល់ថ្ងៃហ្នឹងណាជួនកាលយាយដែលយើងជេរបចោនោះស្លាប់ទៅមកកើតជាមួយប្រពន្ធយើងហ្នឹងក៏ថាបានមកកើតជាកូនយើងវិញក៏ថាបានយើងពីមុនជាកូនរបស់គាត់ក៏ថាបានវាវល់រំតោលទៅហើយដល់មកវត្តដាក់ហ្នឹងណាកើតចាក់ឈឺស្លាប់កើតចាក់ឈឺស្លាប់វិលចុះវិលឡើងអញ្ចឹងយើងត្រូវមានអធិស្ស្រ័យដល់គ្នាត្រូវរៀនរស់ឲ្យបានសេចក្តីសុខណាទាំងអស់គ្នាណាមានមេត្តាចិត្តករុណាចិត្តគិតសន្តោសសង្គ្រោះដល់អ្នកដទៃកុំប្រកាន់កូនគេកូនយើងព្រោះយើងមកតែខ្លួនយើងទៅទេទៅវិញក៏ទៅទៅទេមកតែម្នាក់យើងទៅវិញក៏ទៅតែម្នាក់យើងអត់មានយើងមានគេមានកូនយើងមានកូនគេទេអត់មានទ្រព្យយើងទ្រព្យគេទេទ្រព្យយើងរស់ឥឡូវនេះយើងនៅប្រែកប្រាឬនៅចំពោះក្អែកនេះមានវេលា 3-4 នៅចំពោះក្អែកនេះដល់ពេលយើងស្លាប់ពីចំពោះក្អែកទៅយើងមានយកវេលានឹងទៅណាហើយវេលាវានៅតែវេលាកវលមកតឡឹងវានៅតែមកតឡឹងមកជីវានៅតែមកជីព្រោះកូនគាត់នៅតែគាត់យើងទៅតែយើងឃើញទេអាហ្នឹងហើយដែលព្រះនឹងឲ្យយើងរៀនពិចារណាថាពេលដែលយើងរស់នៅនេះយើងចេះរៀនផ្ដោតសេចក្តីអធិស្ស្រ័យសន្តោសសង្គ្រោះដល់អ្នកដទៃដែលនៅជុំវិញខ្លួនហ្នឹងឲ្យគាត់បានសេចក្តីសុខផងដើម្បីជាឧបនិស្ស័យយើងទៅអនាគតជាតិទៅឲ្យគេស្រឡាញ់គេអាណិតគេចូលចិត្តយើងគ្រប់គ្នាណាញាតិញោមណាសូមអនុមោទនាកាលណាយើងអត់រៀនផ្ដោតសេចក្តីស្រឡាញ់ឲ្យអ្នកដទៃអត់សុខទេតែអត់ញាតិអត់សុខទោះយើងមានទ្រព្យក៏អត់សុខដែរហើយរស់អញ្ចឹងអត់តម្លៃទេក្រំងុយប្រាជ្ញួនក៏ថាមិនកុំឲ្យស្លាប់ដោយពោះរស់ដោយកែណាកុំឲ្យស្លាប់ដូចពស់រស់ដូចកែណាអ្នកខ្លះស្លាប់ដូចពស់មែនការនៅរស់ក៏គេខ្លាចគេមិនចង់ចូលចិត្តអាស្លាប់ទៅហើយក៏គេអត់ចង់ចូលចិត្តម៉ាធ្លាប់ទៅទេនៅភូមិមកគ្រឹះផ្ទះអុកញ៉ាមួយម៉ាំបាច់បញ្ចេញឈ្មោះគាត់ដែរពេលម្ដាយគាត់ស្លាប់ណាអត់មានញាតិទេញោមក៏មានតែបងប្អូនរបស់គាត់4-10នាក់ទេទៅទេសនាណាដល់អញ្ចឹងឲ្យចង់បង្ហាញប្រាប់អ្នកដទៃថាឲ្យគេថាគ្រួសារគាត់នឹងមានគេស្រឡាញ់មានបងប្អូនគេស្រឡាញ់គេអាណិតច្រើនព្រោះវាអត់ញាតិអញ្ចឹងណាទៅជួលយាយនៅវត្តកោះតាតា5ដល់10អ្នកមកយំអ្នកណាយំខ្លាំងលុយបានកាន់តែច្រើនហើយយាយខ្លះយំអូយំរហូតមានថ្ងៃឈប់ឯងគាត់មក3ថ្ងៃនោះហុយអញ្ចឹងដល់ម៉ោងបាយទៅបាយទៅណាហើយដល់ពេលពងអាទេសអញ្ចឹងអុកញ៉ាគាត់មើលសម្លឹងទៅមុខយាយក៏ឃើញគេសម្លឹងមកហុយផ្អើលដល់អានោះទេសនេះទៅទៀតហ្នឹងហើយណាមែនទេញោមប៉ិនអត់បាច់បញ្ចេញឈ្មោះគាត់ទេអត់ញៀនញោមមានតែបងប្អូនខ្លួនឯងវាអត់មានពីណាគេស្រឡាញ់គេចូលចិត្តណាមានតែទ្រពនិយាយដល់ពេលហែសពទៅកំពង់ចាម
លោកនៅ4អង្គមុខចឹងមេត្តា1ហើយយាយនៅទាំងហែនៅអាឡានសកានិកនឹងច្រើនណាស់ខាងក្រោយនឹងក្បែរសពនឹងយំតាមឡាននឹងបាចបដៅយំរុយលោតទៅហឹងក្នុងឡាននឹងខ្លាំងជាងមេក្រូនោះទៀតបាទអូគ្នាច្រើនទេប្រឹងស្រែកអ្នកណាស្រែកកាន់តែខ្លាំងកាន់តែលឺលុយបានកាន់តែច្រើនណែដល់តែពេលស្រែករុយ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 ចឹងដល់តែផ្លូវវាលាក់ចុះខែដល់ផ្លូវវាលាក់ធំទៅបើបុកភូមិបុកកាលគ្នាទៅសើចហែពេញនឹងណែអាយុមិនមែនយំចាញ់ពីចិត្តណែហើយរស់អញ្ចឹងមានតម្លៃទេខ្ញុំមានតម្លៃទេអត់ទេរស់ធ្វើឲ្យគេស្រឡាញ់គេអាណិតណាទោះយើងមានទ្រព្យក៏ដោយមិនមានទ្រព្យក៏ដោយឲ្យគេស្រឡាញ់អាណិតយើងណែលោកអ្នកប្រាជ្ញលោកច្រើនពោលថាស្លាប់ឲ្យមានឈ្មោះរស់ឲ្យមានន័យស្លាប់ឲ្យគេស្រឡាញ់នៅរស់ឲ្យគេស្រឡាញ់គេអាណិតហើយស្លាប់ឬឃ្លាតឆ្ងាយប៉ិតនឹងឲ្យគេនឹកអាឡឹករស់យើង100ឆ្នាំក៏ដោយនៅគេនឹកអាឡឹកពីឈ្មោះយើងនៅគេចងចាំយើងនៅគេសួររស់យើងអូយាយនឹងការនៅរស់គេគ្រាន់តែឃើញពោក្រាមមកណាយាយនឹងតាមនឹងការនៅរស់ល្អចេះមួយចុះពីរគេផ្ដាំតកូនតចៅមកគេមែនទេណ៎អញ្ចឹងឲ្យរៀនរស់អញ្ចឹងណាសូមបានបនបានសាលប៉ុណ្ណឹងចោះកុំវែងសូមអនុមោទនា